ចេកធំធំណាផ្សារគេហៅផ្សារចាក់ធាណែគ្រូយកពីណាមកទេបាទនៅនេះគឺពីមានចំការធ្វើគេទាំងអស់នេះគេថាយើងជួបគាត់ចង់តែមិនចេះវិញមកមកមកនេះនេះនេះ you see it ស្ទីលឡាឌីស៊ីកាហ្នឹងក៏ជាទីរបស់វាហ្នឹងការឆ្វេងសការឆ្វេងក្តោបវាຕ້ອງធុំធុំចេះអីហ្នឹងអាទួយជំនឿនឹងធុំជំនឿសក់ពុះ Oh my god I'm missing អូជំនឿណាស់នេះអីមានស្អីមានស្អីសក់ពុះអូຕ້ອງធុំចឹងឃើញមកវិជ្ជាស្លោះស្លោះខ្លួនឯងហ្នឹងណាមិនមែនពេញគេណាបើក៏មានស្អីប្រសក់នេះគឺគេបេះពេលដែលមុនគេកាប់ដើមចោលទេបងប្អូនគេយកមកលក់នេះមិនសូវមានរបស់លេខ1យើងមើលដែរនេះអរគុណនេះបាយវាអាក្រក់ទេគេអត់យកទៅគេយកទៅកាប់ទៅស្លឲ្យដូចយើងទេបងប្អូនក្រក់នេះគេយកទៅគេស្ងោរតែម្ចឹងគេញ៉ាំទាំងមូលអូខ្លាច់ខ្លាច់ប្រហែលមែនប្រហែលហានេះហាណូអូមរៀង5មកមរៀង5ណាត់ងាយទៅពីនេះបាទគេទៅការស្វៃឈៀវផលផលទៅជេកពីនេះ5បើអាប្រទេសទៅយូរនេះវាអូខេល្បី Nice and firm Nice and firm នឹងវាមានច្រើនជាងគេមែនទេតែចាក់ធា120 78 ណាគុំប្រាប់គុំប្រាប់ទៅលាគួរទៅ